បើអ្នកសម្ភាសសួរអ្នកថាតើអ្នកធ្លាប់មានបទពិសោធន៍ពាក់ព័ន្ធជាមួយនឹងការងារមួយនេះដែរឬទេទាំងអ្នកកំពុងស្ថិតនៅក្នុងការសិក្សាមិនទាន់មានបទពិសោធន៍ហើយកំពុងស្វែងរកការងារដើម្បីទទួលបានបទពិសោធន៍តើអ្នកគួរឆ្លើយយ៉ាងណានៅពេលសម្ភាសសំណួរនេះគឺជាសំណួរដែលមានការសួរជាញឹកញាប់ជាមួយនឹងបេក្ខជនដែលភាគច្រើនគាត់គឺជាសិស្សនិស្សិតដែលអភិមកធ្វើការហើយគាត់ពិតជាពិបាកក្នុងការឆ្លើយតបទៅដល់អ្នកសម្ភាសរបស់គាត់អញ្ចឹងតើអ្នកគួរឆ្លើយយ៉ាងណានៅពេលដែលសំណួរនេះចោទសួរមកអ្នកក្នុងនេះខ្ញុំអាចជួយរបស់អ្នកទាំងអស់គ្នាបានអ្នកទាំងអស់គ្នាមិនត្រូវឆ្លើយថាអត់មានបទពិសោធន៍ទេឬក៏មិនទាន់មាននោះទេអ្នកទាំងអស់គ្នាត្រូវបដូរការឆ្លើយនេះទៅជាការឆ្លើយថាខ្ញុំមិនទាន់មានបទពិសោធន៍ក្នុងការងារនេះទេដោយសារខ្ញុំកំពុងសិក្សាប៉ុន្តែខ្ញុំចង់ស្វែងរកឱកាសការងារមួយនេះដើម្បីទទួលបានបទពិសោធន៍ក្នុងអំឡុងពេលដែលខ្ញុំកំពុងសិក្សាដើម្បីទទួលបានបទពិសោធន៍ជាក់ស្ដែងមួយទៀតនោះអ្នកទាំងអស់គ្នាត្រូវប្រាប់ទៅដល់អ្នកសម្ភាសរបស់អ្នកថាអ្នកគឺជាមនុស្សដែលខិតខំប្រឹងប្រែងរៀនសូត្រអ្នកគឺជាមនុស្សដែលរៀនបានលឿនជាមនុស្សទទួលខុសត្រូវនិងខិតខំប្រឹងប្រែងអញ្ចឹងបើសិនជាបងផ្ដល់ឱកាសដល់ខ្ញុំក្នុងការទទួលឱកាសការងារមួយនេះខ្ញុំនឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពនិងធ្វើវាឲ្យបានល្អបំផុតទោះខ្ញុំមិនទាន់មានបទពិសោធន៍ក្នុងការធ្វើការងារនេះមែនក៏ខ្ញុំធ្លាប់ធ្វើគម្រោងរបស់សាលាកិច្ចការងារផ្សេងៗនៅក្នុងសាលានិងសកម្មភាពស្ម័គ្រចិត្តផ្សេងៗដែលជួយជំរុញឲ្យខ្ញុំមានឱកាសនិងចូលរួមក្នុងសកម្មភាពអភិវឌ្ឍជំនាញដូចជាជំនាញទំនាក់ទំនងធ្វើការងារជាក្រុមនិងដោះស្រាយបញ្ហាផ្សេងៗខ្ញុំជឿថាជំនាញទាំងនេះនឹងជួយឲ្យខ្ញុំធ្វើការក្នុងការងារមួយនេះបានយ៉ាងល្អអ្នកទាំងអស់គ្នាមានដឹងទេចំណុចសំខាន់ដែលអ្នកសម្ភាសសួរទៅអ្នកទាំងអស់គ្នាតាមពិតពួកគាត់គឺចង់ដឹងថាអ្នកទាំងអស់គ្នាមានភាពស្មោះត្រង់មានឆន្ទៈក្នុងការរៀនសូត្រមានទំនួលខុសត្រូវហើយនឹងមានអាកប្បកិរិយាវិជ្ជមានព្រមទាំងជឿជាក់លើខ្លួនឯងដូច្នេះកុំខ្លាចក្នុងការនិយាយថាខ្ញុំមិនទាន់មានបទពិសោធន៍ទេប៉ុន្តែខ្ញុំកំពុងស្វែងរកបទពិសោធន៍ហើយត្រូវបង្ហាញទៅដល់អ្នកសម្ភាសបន្ថែមទៀតថាខ្ញុំមានសមត្ថភាពនិងឆន្ទៈក្នុងការរៀនសូត្រហើយខ្ញុំជឿជាក់ថាខ្ញុំអាចអភិវឌ្ឍខ្លួនឯងបានយ៉ាងឆាប់រហ័សនេះគឺជាចម្លើយដែលមានវិជ្ជាជីវៈនិងបន្សល់ទុកចំណាប់អារម្មណ៍យ៉ាងល្អដល់អ្នកសម្ភាសដែលពួកគាត់រំពឹងថាទទួលយកអ្នកដើម្បីផ្ដល់ឱកាសការងារដែលអ្នកមិនទាន់មានដើម្បីឲ្យអ្នកបានធ្វើព្រមទាំងទទួលបទពិសោធន៍មួយនេះហើយពួកគាត់សង្ឃឹមនឹងជឿជាក់ថាអ្នកនឹងខំព្យាយាមនិងមុតមាំនឹងការប្រឹងប្រែងធ្វើការដោយអ្វីដែលអ្នកបាននិយាយអញ្ចឹងចំពោះបងប្អូនដែលមិនទាន់មានបទពិសោធន៍ការងារឬក៏កំពុងស្វែងរកការងារហើយត្រូវបានអ្នកសម្ភាសសួរសំណួរមួយនេះកុំភ្លេចសាកល្បងអនុវត្តចម្លើយមួយនេះសាកមើលហេឡូអ្នកសម្ភាសមានអារម្មណ៍ពេញចិត្តឬក៏ទាន់ចិត្តក្នុងការទទួលយកអ្នកទាំងអស់គ្នាបើសិនជាអ្នកនរគិតថាចម្លើយដែលខ្ញុំបានជម្រាបជូនដើម្បីមិញនេះមានប្រយោជន៍ហើយមានភាពវិជ្ជមានក្នុងការឆ្លើយទៅដល់អ្នកសម្ភាសរបស់អ្នកនោះសាកល្បងធ្វើវាតើលទ្ធផលនឹងទទួលបានបែបណាបើពេញចិត្តជាមួយនឹងគំនិតនៃការឆ្លើយរបស់ខ្ញុំមួយនេះកុំភ្លេច like share ម្នាក់មួយហើយនិង follow page ខ្ញុំផង